ប្រិមត្តទស្សនិកជនជាទីមេត្រីឥឡូវនេះខ្ញុំបាទកំពុងតែស្ថិតនៅលើដងផ្លូវបេតុងដ៏ស្រស់ស្អាតមួយខ្សែធំទលាយហើយវែងទៀតបាទគឺនៅក្នុងក្រុងសែននរមខេត្តមណ្ឌលគិរីហើយតិចទៀតនេះយើងនឹងដឹងអំពីទំហំប្រវែងពិតប្រាកដច្បាស់លាស់ហើយនឹងសក្តានុពលក៏ដូចជាថាប្រយោជន៍ដែលនឹងផ្ដល់ជូនដល់ប្រជាពលរដ្ឋទូទៅនិងជាពិសេសគឺអ្នកនៅមូលដ្ឋានដោយមានកិច្ចសម្ភារដោយផ្ទាល់ពីលោកហៀងបណ្ណាដែលគាត់ទៅគឺជាអភិបាលរងខេត្តមណ្ឌលគិរីដែលលោកនឹងផ្ដល់បទសម្ភាសន៍ដល់យើងនៅពេលបន្តិចទៀតនេះបាទហ្នឹងហើយជាបឋមជំរាបសួរបងប្អូនយើងទាំងអស់គ្នានៅខ្ញុំបាទហេងប៊ុនណាអភិបាលរងនៃគណៈអភិបាលខេត្តមណ្ឌលគិរីនឹងថ្ងៃនេះពិតជាមានក្តីសំណះរាយក្រៃលែងតែបានមកទស្សនានៅខ្សែផ្លូវមួយខ្សែដែលកសាងដោយរដ្ឋបាលខេត្តតែម្ដងដែលមានការគ្រប់គ្រងបច្ចេកទេសពីទីយការផែនការនិងវិនិយោគបាទហើយជាការព្រួយផ្ដើមរបស់អាដាមអភិបាលខេត្តអាដាមថងសវុនដែលបានព្រួយផ្ដើមក្នុងការកសាងផ្លូវមួយខ្សែនេះគឺស្ថិតនៅក្នុងព្រលេនរហោះចាស់បាទព្រលេនរហោះចាស់ហើយខ្សែផ្លូវមួយខ្សែនេះគឺយើងដែលមានប្រវែងប្រហែលជាជិត 2000 ម៉ែត្របាទជិត 2000 ម៉ែត្រហើយទទឹងជា 12 ម៉ែត្របាទហើយយើងចាក់កម្រាស់មកទឹកកន្លះបាទទឹកកន្លះហើយនៅសងខាងយើងមានធ្វើលូបាទធ្វើលូព្រោះនៅទឹកដីខេត្តមណ្ឌលគិរីនេះគឺយើងចាំបាច់ណាស់ត្រូវធ្វើផ្លូវពីបេតុងបាទព្រោះគឺជាដីដែលយើងតម្រូវការធ្វើផ្លូវបេតុងបានច្រើនកាន់តែល្អហើយមានប្រព័ន្ធលូដើម្បីរំដោះទឹកបាទព្រោះនៅមណ្ឌលគិរីគឺយើងមានផ្ទៃដីអត់មានរៀបស្មើដូច្នេះហើយយើងត្រូវមានប្រព័ន្ធលូដើម្បីរំដោះទឹកភ្លៀងបាទទឹកភ្លៀងដើម្បីកុំឲ្យបាក់ស្រុតនៅកន្លែងផ្សេងៗទៀតបាទហើយផ្លូវនេះគឺការកសាងឡើងគឺនៅក្នុងឆ្នាំ2024បាទ24ហើយយើងនៅមកហើយនៅក្នុងឆ្នាំ2025ហើយនៅសងខាងនេះយើងនឹងមានចាក់ផ្លូវបេតុងបន្ថែមទៀតបាទដើម្បីឲ្យមានសុវត្ថិភាពហើយយើងនឹងរៀបចំដើម្បីផ្សារភ្ជាប់ជាមួយនឹងសួនច្បារបាទសួនច្បាររបស់ខេត្តមណ្ឌលគិរីយើងតែម្ដងបាទហើយសង្ឃឹមថាផ្លូវមួយខ្សែនេះនឹងបម្រើដល់ផលប្រយោជន៍របស់ប្រជាពលរដ្ឋបានយ៉ាងច្រើនបន្ថែមទៀតទាំងប្រជាពលរដ្ឋដែលនៅមូលដ្ឋានទាំងប្រជាពលរដ្ឋដែលជាអ្នកទេសចរទាំងជាតិទាំងអន្តរជាតិដែលគាត់នឹងមករំហែកំសាន្តនៅខេត្តមណ្ឌលគិរីរបស់យើងហើយគាត់នឹងអាចដើរហាត់ប្រាណនៅលើខ្សែផ្លូវនេះផងដែរសម្រាប់ប្រជាពលរដ្ឋដែលរស់នៅទីនេះក្តីក៏ដូចជាភ្ញៀវទេសចរជាតិនិងអន្តរជាតិដែលមកស្នាក់នៅក៏ដូចជាលំហែនៅមណ្ឌលគិរីគឺគាត់អាចធ្វើដំណើរក៏ដូចជាអាចហាត់ប្រាណនៅលើផ្លូវនេះតែម្ដងបាទគឺការចូលរួមគឺជារឿងសំខាន់ជាពិសេសការចូលរួមគ្រប់ភាគីពាក់ព័ន្ធបាទអាជ្ញាធរទាំងប្រជាពលរដ្ឋហើយជាពលរដ្ឋគឺជាអ្នកប្រើប្រាស់ផ្ទាល់ដូច្នេះហើយការចូលរួមរបស់ប្រជាពលរដ្ឋនៅក្នុងការថែទាំនិងថែរក្សាផ្លូវនេះគឺជារឿងសំខាន់បើសិនជាយើងធ្វើឲ្យអត់មានការថែទាំហើយក៏អត់មានការចូលរួមអំពីអ្នកប្រើប្រាស់ទេគឺយើងមិនអាចឲ្យផ្លូវនេះមាននិរន្តរភាពបានទេដូច្នេះហើយខ្ញុំសូមសំណូមពរឲ្យអ្នកប្រើប្រាស់ទាំងអស់ទាំងអ្នកនៅទីនេះក៏ដូចជាអ្នកដែលមកពីចម្ងាយដែលអាចប្រើប្រាស់ផ្លូវនេះគឺសូមជួយចូលរួមថែរក្សាហើយជាពិសេសគឺយើងអាចជួយថែរក្សានៅបរិស្ថានកុំបោះចោលសម្រាមក៏ដូចជាដបទឹកសុទ្ធផ្សេងព្រោះផ្លូវស្អាតលុះត្រាតែបរិស្ថាននៅជុំវិញដងផ្លូវនេះគឺស្អាតបាទហើយមួយទៀតនោះជាប្រវត្តិដែលរស់នៅតាមដងផ្លូវនេះក៏សូមជួយថ្មីកុំឲ្យដាក់សម្រាមឲ្យធ្វើឲ្យកកស្ទះនៅចរន្តលូបាទចរន្តលូព្រោះកាលណាយើងដាក់ឲ្យកកស្ទះនៅចរន្តលូធ្វើឲ្យផ្លូវរបស់យើងនេះគឺមិនអាចប្រើប្រាស់បានយូរទេហើយទី2គឺធ្វើឲ្យសោភ័ណភាពនៃផ្លូវក៏អត់បានល្អផងដែរដូច្នេះហើយសូមជាប្រវត្តិទាំងអស់ដែលរស់នៅទីនេះក្តីក៏ដែលជាភ្ញៀវទេសចរមកទស្សនានៅខេត្តនេះក្តីគឺសូមចូលរួមទាំងអស់គ្នាដើម្បីឲ្យផ្លូវរបស់យើងប្រើប្រាស់បានយូរហើយមានសោភ័ណភាពស្រស់ស្អាតបាទសម្រាប់ខេត្តមណ្ឌលគិរីរបស់យើងជំរាបសួរខ្ញុំឈ្មោះមុំសៃណុចខ្ញុំលក់កាហ្វេហ្វីននៅកន្លែងកែងការ៉ាស់ហ្នឹងអារម្មណ៍ដែលខ្ញុំសប្បាយចិត្តហ្នឹងទី1គឺផ្លូវស្អាតទី2វាលែងហុយព្រោះដោយសារអីពីមុនខ្ញុំមានកូនទៅកូនវាមកគេងហ្នឹងទៅហុយប៉ះពាល់ដល់កូនតែឥឡូវអត់ទេសប្បាយចិត្តព្រោះផ្លូវធ្វើហើយស្អាតទាំងអ្នកជិះទាំងអ្នកអីហ្នឹងគាត់សប្បាយចិត្តពេញចិត្តនឹងផ្លូវហ្នឹងជិះដែលបានធ្វើផ្លូវឲ្យប្រជាពលរដ្ឋទាំងអ្នកធ្វើការអ្នកអីហ្នឹងបានជិះតាមផ្លូវហ្នឹងស្រួលសុវត្ថិភាពទាំងអស់គ្នាព្រោះពីមុនវាមានកលុកមានអីពិបាកជិះពិបាកអីចឹងតែឥឡូវបានជិះស្រួលហើយទាំងអ្នកធ្វើការទាំងសិស្សសាលាអីហ្នឹងបាទជំរាបសួរបងប្អូនខ្ញុំបាទឈ្មោះហៀងវុធាបច្ចុប្បន្នខ្ញុំកាត់សក់ហើយនឹងសាឡនលក់អាវប៉ះពាល់ដូចថាគេអត់ជិះកាត់តាមផ្លូវហ្នឹងហ៎បងឥឡូវដំណើរការល្អបងមានអ្នកជិះម៉ូតូជិះឡានអីទៅវិញមកច្រើនបងសូមអរគុណដល់ថ្នាក់ដឹកនាំដែលបានធ្វើផ្លូវបេតុងឲ្យបានស្អាតនេះហើយជួយឲ្យប្រជាពលរដ្ឋប្រកបមុខរបរឲ្យកាន់តែងាយស្រួលបាទអរគុណ